រៀបចំចេញដំណើរត្រាក់ទ័រ M60 ជូនអតិថិជនទៅភូមិអណ្ដូងស្វាយឃុំព្រែកកក់ស្រុកស្ទឹងត្រង់ខេត្តកំពង់ចាមថ្ងៃហ្នឹងថ្ងៃទី16ខែ7 2026អតិថិជនមកដល់មើលភ្លាមគាត់ឲ្យរៀបចំផ្លែតផ្លែតឡើងឡានចេញទៅតែម្ដងថ្ងៃចេញទៅរៀងភ្លឺត្រាក់ទ័រនៅស្អាតបងប្អូនគាត់យកតប៉ែលហើយនឹងគាល់ទេរៀបចំចេញទៅហើយរាល់ការជាវត្រាក់ទ័រនៅដេប៉ូម៉ាផេងគឺមានការធានាជូនហើយដឹងជូនជូន free ធានា300ម៉ោងឬក៏60ថ្ងៃលើម៉ាស៊ីនប្រអប់លេខប៉ុងមុខរៀបចំចេញដំណើរនោះគាត់បងអតិថិជននេះគាត់អតិថិជនបើបងប្អូនមានចំណាប់អារម្មណ៍ត្រាក់ទ័រដូចជា M60 M62 M70 អីអាចតាក់ទងមកដេប៉ូម៉ាផេងបានដែលមានអាសយដ្ឋាននៅភូមិ7មករាឃុំតាំងកសាំងស្រុកសតុកខេត្តកំពង់ធំដែលមានលេខទូរស័ព្ទ070 858 3ដើម011 5ដើម215 088ការ៉េ5 215ដែលមានអាសយដ្ឋាននៅភូមិ7មករាឃុំតាំងកសាំងស្រុកសតុកខេត្តកំពង់ធំចេញទៅ60ត្រាក់ទ័រ60ចេញទៅមកដល់រៀបផ្លែតផ្លែតចេញទៅត្រាក់ទ័រនៅផិនភាកស្អាតនេះបងអតិថិជនគាត់នៅស្ទឹងត្រង់ខេត្តកំពង់ចាមអរគុណបងយកទៅរកស៊ីមានបានហេងហេងបងចេញទាំងថ្ងៃពេលនេះទៅយ៉ាងច្រើនម៉ោងដល់គាត់មកដល់ភ្លាមគាត់ស្រឡាញ់ពេញចិត្តឲ្យរៀបចំចេញទៅតែម្ដងបងប្អូនមានចំណាប់អារម្មណ៍អីអាចតាក់ទងមកដេប៉ូម៉ាផេងបានឬមកក៏អាចមកមើលដល់ទីតាំងក៏បានដែរនៅដេប៉ូម៉ាផេងមានត្រាក់ទ័រពី019ឡើងឥឡូវក្នុងស្តុកមានរហូតដល់024ត្រាក់ទ័រមានតម្លៃពី13ជាង13000ជាងឡើងមួយឈុតណាហើយទិញទៅមានការធានាជូនលើម៉ាស៊ីនប្រអប់លេខប៉ុងមុខ300ម៉ោងឬក៏60ថ្ងៃមួយណាដល់មុនខាងយើងយកមួយនឹងអញ្ចឹងណាបងប្អូនហើយដឹងជូនជូន free អរគុណអតិថិជនទាំងចាស់ទាំងថ្មីដែលមានការគ្រប់គ្រងលើដេប៉ូម៉ាផេងត្រាក់ទ័រ M60 នេះដែរគាត់យកទៅភូមិអណ្ដូងស្វាយឃុំព្រែកកក់ស្រុកស្ទឹងត្រង់ខេត្តកំពង់ចាមថ្ងៃហ្នឹងថ្ងៃទី16ខែ7 2026អូនជិះមួយឡានដែរចាំពូមកពូមកប្រាប់ឲ្យពូគាត់ទៅមុនអើទៅឬមើលអូនឯងចាំមួយឡានណូបងគាត់ឡើងអីលោអត់អរគុណបងអរគុណបាទហេងហេងចឹងឌឿនហ៎ឌឿនរៀបចេញទៅហើយ M60 គាត់ជាវយកតប៉ែលហើយអង្គព្រោះគាត់នៅគាត់ធ្វើខាងចកាថ្ងៃហ្នឹងថ្ងៃទីទៅអតិថិជននៅភូមិអណ្ដូងស្វាយឃុំព្រែកកក់ស្រុកស្ទឹងត្រង់ខេត្តកំពង់ចាមគាត់មកមើលផ្លែតផ្លែតស្រឡាញ់ពេញចិត្តជាវយកទៅតែម្ដងហើយរៀបចំមើលនេះមើលនោះហើយគាត់ដូរប្រេងម៉ាស៊ីនខ្លួនគាត់មួយឈុតទាំងអស់ចេញទៅចេញហើយថ្ងៃនេះរៀបចំចេញទៅហើយថ្ងៃហ្នឹងថ្ងៃទី16ខែ7 2026ទៅស្រុកស្ទឹងត្រង់ខេត្តកំពង់ចាមអរគុណអតិថិជនទាំងចាស់ទាំងថ្មីដែលមានការគ្រប់គ្រងលើដេប៉ូម៉ាផេងមិនថាទីចិត្តទីឆ្ងាយបងប្អូនគឺមានការដឹងជូនជូន free free ហើយរាល់ការធានាជូនគឺធានាពិតមានក្រដាសស្នាមមានអីត្រឹមត្រូវអត់ឲ្យបងប្អូនខកចិត្តទេឲ្យតែស្ថិតក្នុងធានាគឺខាងដេប៉ូមានការដោះស្រាយជូន100%អត់និយាយហើយធ្វើអត់បានគឺនិយាយរាល់ការនិយាយគឺធ្វើបានទាំងអស់បើបងប្អូនមានចំណាប់អារម្មណ៍ត្រាក់ទ័រដូចជា M60 M62 M70 85 95អីអាចតាក់ទងមកដេប៉ូម៉ាផេងបាន ដែលមានអាសយដ្ឋាននៅភូមិ7មករាឃុំតាំងកសាំងស្រុកសតុកខេត្តកំពង់ធំដែលមានលេខទូរស័ព្ទ011 5 215 0 78 58 3ដើម088ការ៉េ5 2 15បើបងប្អូនចង់បានសើយមួយទឹកកង់ថ្មីអីគឺគ្រឿងម្លាយក៏ដេប៉ូម៉ាផេងមានដែរបងប្អូនអាចតាក់ទងមកបានអរគុណនេះឡានគាត់កន្លែងជាប់ហូបអីទៀតទៅមិញគាត់ឲ្យកូនក្មួយទៅទៅមុននេះក្មួយគាត់នៅចាំអរគុណច្រើន។